quy chuẩn. Ông dùng đường đẹp cả một tô cái trong loài cà để tìm phí sạm mạc cà. Sạm mạc cà tô tàn ní ông dùng đẹp từ sạm mạc cà sạch đập sạch hay cam đẹp dùng nền bì TCE mùi bọn học sạp bì vẹp bọn nâng cà sạc xa sạch đầy bì trường ách nâng xong bà đẹp vẹp bọn phòng tiền bánh hà nền nia thật nâng nông bà xa lập hiếp nông đường sổ sôn bì sạch sôn bì môn trái vào tập bà lạc cá anh chơi số đây lục nè chấm nến ta lục ai prab niệm tơ câu nương niệm khluôn đập lục đo ong chấm đây ban đại tế bát sôm cướp lục thiến nhóm bát chmu vườn một thí ô con lục một thí hay ta lục cận ngày khai chín năm ná bát nhóm cá nơi ngày tì prám khai đập pi cho nam mà bơm bùa rồi chết sấp bầy và cuốn hay tì cái lái cầm nát bao lúc nơi tì cái lái ná bát nhóm bát cá nơi khai sim riệp sọc sim riệp khum sim riệp bát và cuốn hay cho tìm nơi sắp ngay vào lỗ lỗ nơi tìm lại ná. Bạn sắp ngay khi nhóm rốt nơi tìm lại Phnom Penh. Thật nơi sống cắt tức lọ bấy khăn tùl cột bạn. Mà con hay sắp ngay đến ta lúc bầm ra ca nghe nơi sắp tháp bàn nà đáy hay miền mộng nghe tù nơi tìm vầy đáy. Bạn sắp thay khi nhóm bạn bấm ra cả nơi cơ dụng vọc thua nâng chất sản lập tờ tuôn bẩn tục bởi thiên dụ cả than bổ ràn vị trí nâng bởi rê bởi vật chía nông phân nách sẵn chí rê bởi vật sạc khmai bạn bảo quân hay tam giả mặt tập hiếp đại lục đắng ta lục bột thí cho miền cho chùm non nhiệt lộ hát đôi nhiệt buôn chìa mùi nâng chùn chọp chào tầng phí rụp lục nùn chiên nâng lục khiêu dầm phón phòng tiền bộ cô giảng lái đại trạc ban tựa giao kiếp thịa kỳ đang mà đăng rót bạc bình ni nông đường khách đây như đại rửa tế bát lục trà kram khuyên khuyên bẹp bọn nâng chùn chọp chào lại bạc cho bà cô tương lai đây là tôi giao kia đang mà đang gặp lại ní lúc miền ca bẹp bòn đấy thì người được không được đây ní bạn là nhóm admin bẹp bòn ấy thế bạn bà ở quân hay ta lúc ban thưa tầm bắt đây chụp hôm nay ta tầm bong đây rồi hai đứa nữa muốn nâng cho một chụp hôm một ông chụp đây này pin đi bạn lục bá thiên khi nhóm bạn sport chấm phù mục lục ta tập bóng bạn đại rồi hai bạn ba ông chấm đây hay chấm phù mục oai phe ký phong cứ xôm thay em nó quân chấm phù lục đại bàn mục đào khay cam nơi tí ni
ជួយដល់អង្គជំនះក្នុងការស្វែងរកការពិតពាក់ព័ន្ធនឹងបញ្ហានានាដែលមានសារៈសំខាន់ចំពោះសមណការហើយក៏ដូចជាសម្រាប់សាធារណជនប្រជាជនកម្ពុជាផងដែរហើយជាបន្តទៅនេះអង្គជំនះសូមសួរលោកពាក់ព័ន្ធនឹងប្រវត្តិនៃការសិក្សានិងការសិក្សាស្រាវជ្រាវរបស់លោកមួយចំនួន លោកអ្នកជំនាញលោកវឿនវុធីតើលោកអាចប្រាប់ដល់អង្គជំនះបាននេះទេថាប្រវត្តិនៃការសិក្សារបស់លោកយ៉ាងម៉េចដែរហើយលោកបានរៀនសូត្រដល់បានសិក្សាដល់កម្រិតណាដែរលោកនិយាយដោយសង្ខេបទៅបានហើយបាទខ្ញុំបានសិក្សាផ្នែកបុរាណវិទ្យានៅសាកលវិទ្យាល័យភូមិន្ទវិចិត្រសិល្បៈបន្ទាប់មកខ្ញុំបានទៅរៀននៅប្រទេស ជប៉ុនផ្នែកឆ្អឹងត្រីបន្ទាប់មកទៀតខ្ញុំបានទៅរៀននៅប្រទេសអាល្លឺម៉ង់ផ្នែកឆ្អឹងសត្វជើងបួនបន្ទាប់មកទៀតខ្ញុំបានទៅរៀននៅប្រទេសអ៊ីតាលីនៅទីក្រុងបូឡូញ៉ាផ្នែកសត្វស្លាបនិងសត្វជើងបួនបន្ទាប់មកទៀតខ្ញុំបានទៅយកជំនាញឆ្អឹងមនុស្សនៅសាកលវិទ្យាល័យហាវ៉ៃសហរដ្ឋអាមេរិកបាទ បាទហើយកម្រិតជំនាញសិក្សាត្រៃជ្រាវរបស់លោកនោះតើលោកបានថ្នាក់កម្រិតណាដែរកម្រិតថ្នាក់បណ្ឌិតឬក៏កម្រិតក្រោមថ្នាក់បណ្ឌិតបាទកម្រិតសិក្សារបស់ខ្ញុំបាទត្រឹមតែអនុបណ្ឌិតទេដោយសារខ្ញុំជាប់យកជំនាញផ្ទាល់បាទ បាទអរគុណហើយលោកវុធីតើលោកអាចប្រាប់រៀបរាប់ប្រាប់អំពីប្រវត្តិការងាររបស់លោកដោយសង្ខេបដល់អង្គសមណការបានណាទីតើលោកធ្វើការងារយ៉ាងម៉េចខ្លះការវិវត្តការងាររបស់លោករហូតដល់ពីដើមទីរហូតដល់សប្តាហ៍ថ្ងៃនេះ បាទ តាំងពីឆ្នាំ 1900 88 មកខ្ញុំបានចូលរួមធ្វើការស្រាវជ្រាវផ្នែកលើវិស័យបុរាណវិទ្យាផ្ដោតទៅលើផ្នែកបុរេប្រវត្តិសាស្ត្រនិងសិក្សាទៅលើផ្នែកឆ្អឹងផ្ទាល់តែម្ដងជំនាញរបស់ខ្ញុំបាទបន្ទាប់មកទៀតខ្ញុំបានសិក្សាទៅលើការប្រមូលសមុចជ័យថ្មីៗដើម្បីធៀបទៅនឹងសមុចជ័យដែលរកបានពីស្ថានីយ៍បុរាណវិទ្យា ក្រោយឆ្នាំ1896ខ្ញុំបាទបានចូលរួមធ្វើកំណាយស្រាវជ្រាវប្រវត្តិសាស្ត្រជាមួយសហរដ្ឋក្រមស្រាវជ្រាវសហរដ្ឋអាមេរិកនៅក្នុងឆ្នាំ1906ខ្ញុំបានចូលរួមធ្វើកំណាយស្រាវជ្រាវផ្នែកបុរាណវិទ្យានៅតំបន់ភាគខាងកើតនៃប្រទេសកម្ពុជា ឆ្នាំ2006រហូតដល់ឆ្នាំ2003ខ្ញុំបានស្រាវជ្រាវផ្នែកបុរាណវិទ្យាលើផ្នែកវិស័យបុរេប្រវត្តិសាស្ត្រនៅក្នុងឆ្នាំ2006 2007ខ្ញុំបានចូលរួមស្រាវជ្រាវផ្នែកបុរាណវិទ្យានៅសម័យអង្គរនៅបន្ទាប់មកទៀតខ្ញុំបានស្រាវជ្រាវនៅតំបន់ភាគ ភូមិភាគជាច្រើននៅក្នុងប្រទេសកម្ពុជាលើផ្នែកប្រវត្តិសាស្ត្រប្រទេសកម្ពុជាជាពិសេសផ្ដោតទៅលើប្រវត្តិសាស្ត្រពីស្ដេចមួយទៅស្ដេចមួយពីសម័យកាលមួយទៅសម័យកាលមួយរហូតមកដល់ឆ្នាំ 2010ខ្ញុំបានទៅបំពេញយកជំនាញមួយទៀតគឺជំនាញធ្វើកសោតវិจัยឆ្អឹងមនុស្សនៅសាកលវិទ្យាល័យហាវ៉ៃបន្ទាប់ពីវិលត្រឡប់ពីធ្វើការសិក្សាយកជំនាញវិភាគ នឹងធ្វើកសោតវិจัยឆ្អឹងមនុស្សនៅសាកលវិទ្យាល័យហាវ៉ៃខ្ញុំបាទបានធ្វើកិច្ចការមួយគឺការវិភាគឆ្អឹងជនរងគ្រោះនៅមជ្ឈមណ្ឌលបល្ល័ង្គពុយសាស្ត្រជើងឯកតាំងពីឆ្នាំ2013រហូតដល់2015ហើយមកដល់ពេលបច្ចុប្បន្ននេះខ្ញុំបាទបានធ្វើកសោតវិจัยឆ្អឹងមនុស្សចំនួន 4 ទីតាំងផ្សេងៗគ្នាគឺទី1មជ្ឈមណ្ឌលឧក្រិដ្ឋកម្មបល្ល័ង្គពុយសាស្ត្រជើងឯកទី2 មជ្ឈមណ្ឌលបល្ល័ង្គពុយសាស្ត្រវត្តប្រសាទបដីនៅខេត្តកំពង់ចាមទី3ខ្ញុំបានធ្វើកសោតវិจัยលើជនរងគ្រោះនៅគោកព្រិច
ខ្ញុំបានធ្វើកសោតវិច័យជាប់សពគ្រប់នៅមជ្ឈមណ្ឌលឧក្រិដ្ឋកម្មក្រាំងតាចាន់បាទ បាទអរគុណហើយតើការស្រាវជ្រាវរបស់លោកនៅបណ្ដាដែនទីកន្លែងសម្រាប់មនុស្សទាំង4នោះតើលោកស្រាវជ្រាវនោះផ្ដោតសំខាន់ទៅលើបញ្ហាអ្វីដែរហើយនៅក្នុងគម្រោងនោះតើលោកមានឋានៈជាអ្វីដែរ But Knonka, Sri Chirun, Ruk, Kathuk, Salvichai, Nichon Rongroth, and Ahni, Knombat, Chia Protein, Nung Krub and Coal, Night Duck Nom, Kathuk, Salvichai, Nung Ka Apre, Nupo Tang, and Light, the Minerle, Chung Chun Rongro. Hai Ka Apre, Rumuka, Turk, Salvichai, Lur Chun Rongroni, Cope of Nong, Red Satok, Nupo. តាំងដែលមានជាប់នៅលើឆ្អឹងជន់រងគ្រោះដើម្បីរក្សានៅប្រវត្តិដើម្បីរក្សានឹងកត់ត្រាប្រវត្តិសាស្ត្រនៅចន្លោះឆ្នាំ1979ដល់ដើមឆ្នាំ1979បាទហើយចំណុចទី2ការស្រាវជ្រាវឬការធ្វើកសោតវិច័យនេះយើងនឹងចងក្រងជាឯកសារប្រវត្តិសាស្ត្រមួយដែល ទុកសម្រាប់មនុស្សចំនួនក្រោយឲ្យគាត់បញ្ជាក់នៅការវិលត្រឡប់នៅរបបទាំងនេះបាទចំណុចទី3យើងបានកត់ស្លាកស្នាមជន់រងគ្រោះទាំងនោះដើម្បីរក្សាទុកដល់មនុស្សចំនួនក្រោយជាភស្តុតាងដែលថាសម័យនោះមានអុក្រិតកម្មមួយដ៏សាហាវយង់ក្នុងបាទបាទអរគុណហើយសូមលោកស្លើយចុងក្រោយល្អហើយដោយសារលោកនិយាយយឺតចេះទេហើយសូមឲ្យលោកវុធីនិយាយឆ្លើយឲ្យបានយឺតដោយសារមូលហេតុមានបញ្ហាបកប្រែភាសាហើយការប្រែភាសានេះទំនងជាអាចខ្លែកពីពោះមុខ
rung đại lục ban thưa buôn thật ra trai chơi buôn cái này sầm lấp mà nô ta ban chọc thuộc rụng hai đứa nữ hai bên nữ sáu cái này nam muối thì cái này nạc lá và thân gì nữ sáu bạt không ca sai chỉ điều ní nhóm bạt ban bánh chọc tiếng buôn cùng rung chia tháp bố nơi không khai ní tại mặt đoàn bạn cùng rung trong cõi cứ cùng rung ukrata cam nơi mà chạm mặt đuôi căng tại chằn bà học quân hay hết phò giang mấy chữ đây tiền ao lục miền ca chạp rầm được nông ca châu rùm sắc xa trai chiếu lơ cùng rung tì cái này nhà bị khét mà nuốt tiếng buồn cái này ní bạn học quân nông ca chạp rầm là bọc nhom bát để châu rùm có đôi chia phe được cây là bọc nhựa cả than là bọc nhom bát đời xa nhóm bát chỉ chuyên đồng cru mà nét đá đời xa nhóm bát băng ở phố đại chỉ cru bằng riến đại kêu tới sầm lấp nơi không trong cho nam ở phố một rồi chết sập phần muối hay cru xa nhóm bát tới ban bát băng ở phần sầm trước phần muối nè hay tp ní chỉ cái tập cách rồi bọc nhóm bát đại chỉ vật thiên ăn phết muối tới cá chọn con ai cái xa tục chỉ pro vật xa đại chỉ pro vật xa đại manu mình như tương lai mình ai bấm click bán hay có trở tay tổ tu school từng học nghề bạn bà học quân hay cài pi ca sắc xa trai xưa làm pi ăn thịt chun nông cru nơi cái nông ra bóp cam chiêu chụp tay tiếng buồn đồ đài chi mình tì tập lập mình
ក៏លោកមកនេះថាលោកបានមានការសិក្សាស្រាវជ្រាវអំពីបញ្ហាអ្វីផ្សេងទៀតដែរឬទេ But ក្រៅ ពី យើង សិក្សា វិភាក ទៅ លើ ស្លាក ស្នាម ដែល មាន នៅ លើ ឆ្អឹង ជន រង គ្រោះ យើង បាន សិក្សា មូលបត នៅ ជុំ វិញ មជ្ឈមណ្ឌល ឧក្រិដ្ឋកម្ម មូល ហេតុ ដែល បណ្ដាល ឲ្យ ពួក ខ្មែរ ក្រហម យក ជន រង គ្រោះ ទៅ សម្លាប់ ហើយ យើង សិក្សា អំពី មូល ហេតុ អី បាន ជា ពួក ខ្មែរ ក្រហម យក មក សម្លាប់ ទី តាំង នីមួយ នីមួយ នោះ ខុស ខុស គ្នា មូលហេតុដែលចម្បងឧទាហរណ៍ដូចនៅមជ្ឈមណ្ឌលបលៃពិសាសជើងឯកតើអ្នកទោសប្រភេទណាហើយនៅក្រាំងតាចាន់អ្នកទោសប្រភេទណាបាទបាទអរគុណហើយជាបន្តទៅនេះយើងសួរពាក់ព័ន្ធនឹងគម្រោងអភិវឌ្ឍអភិរក្សអតិធិជនក្នុងគ្រោះនៅមជ្ឈមណ្ឌលបលៃពិសាសជើងឯកហើយចំពោះគម្រោងអភិរក្ស អតិធិជនក្នុងគ្រោះនៅមជ្ឈមណ្ឌលជើងឯកនេះតើគម្រោងនេះប្រួយផ្ដើមគំនិតដោយខ្លួនលោកផ្ទាល់ឬក៏លោកមានបុគ្គលណាផ្សេងជាអ្នកប្រួយផ្ដើមគំនិតបាទគម្រោងការអភិរក្សឬការធ្វើកសោលវិច័យនៅជន់រងគ្រោះនៅមជ្ឈមណ្ឌលបលៃពិសាសជើងឯកនេះ រូបខ្ញុំផ្ទាល់ក៏ដូចជានៅមជ្ឈមណ្ឌលបលៃពិសាសជើងឯកបានពិនិត្យឃើញថាមានការពុកផុយហើយយើងមានចិត្តដូចគ្នាថាបើសិនជាទុកឆ្អឹងជន់រងគ្រោះឲ្យពុកផុយពុំបានថតទុកស្លាកស្នាមនៅការវាយចាក់សម្លាប់នឹងទេវានឹងបាត់បង់នៅពេលដែលឆ្អឹងនោះពុកផុយអស់ដូច្នេះមូលនិធិនឹងគឺមួយចំនួនទទួលបានពីមជ្ឈមណ្ឌលបលៃពិសាសជើងឯក ព្រមទាំងការអនុញ្ញាតពីខាងថ្នាក់ដឹកនាំក្រសួងឲ្យធ្វើការកិច្ចការរឿងនឹងហើយកិច្ចការនេះមានការលំបាកបើសិនជាគ្មានទឹកចិត្តចូលរួមពីសហសេវករបស់ខ្ញុំទាំង 16 នាក់ក្នុងនោះខ្ញុំសូមបញ្ជាក់ទៅអង្គសាលាក្តីដែរថាក្នុងពេលអភិរក្សនេះយើងមានភាគីប្រទេសដទៃ 6 ភាគីបានចូលរួមទី 1 មានប្រទេសដែលអ្នកជំនាញមកពីឧក្រិដ្ឋកម្មនៅប្រទេសកូស្វូទី 2 យើងមានអ្នកជំនាញមកពីប្រទេសអាមេរិកពីប្រទេសញូហ្សេឡង់ពីប្រទេសអង់គ្លេសបានចូលរួមសហការជាមួយយើងផងដែរដើម្បីឲ្យដំណើរការការធ្វើកសោលវិច័យនៃឆ្អឹងមនុស្សនេះបានជោគជ័យហើយប្រកបទៅដោយប្រសិទ្ធភាពខ្ពស់បាទ បាទអរគុណហើយនិយាយពីគម្រោងក្នុងការសិក្សាស្រាវជ្រាវនៅក្នុងនៅកន្លែងសម្រាប់មនុស្សនៅជើងឯកហ្នឹងតើប្រើចំណាយពេលប្រមាណហើយគម្រោងនេះបានមានបោះពុំផ្សាយបោះពុំនៅសិភើឬឯកសារផ្សេងៗទេហើយបោះពុំបោះពុំនៅឆ្នាំណាដែរ បាទ ធ្វើកសោលវិច័យឆ្អឹងមនុស្សនៅជនរងគ្រោះនៅមជ្ឈមណ្ឌលបលៃពិសាសជើងឯកដែលខ្ញុំបានជម្រាបហើយយើងចាប់ផ្ដើមពីឆ្នាំ2013រហូតដល់2015ហើយចំពោះឯកសារដែលយើងបានចងក្រងមានជា3ផ្នែកទី1នៅក្នុងប្រព័ន្ធដែលតាប៉េទី2ជាសៀវភៅទី3យើងចងក្រងទុកនៅក្នុង ផ្នែកឌីជីថលមានCD និងអេតណុលឌីសបាទហើយក្នុងការអភិរក្សឆ្អឹងជន់រងគ្រោះនេះយើងអភិរក្ស តែលោកអាចប្រាប់ដល់អង្គសម្មនាការបានដែរឬទីអំពីវិធីសាស្ត្រដែលលោកបានប្រើនិងដំណើរការនៃការសិក្សាអភិរក្សគម្រោងអតិធិធិនៅមជ្ឈមណ្ឌលជើងឯកនោះនឹងប្រព្រឹត្តទៅយ៉ាងម៉េចដែរ បាទដំណើរការនៃការអភិរក្សនៃ
ជនរងគ្រោះឬមួយការធ្វើកសលវិច័យរួមជាមួយគ្នានឹងយើងប្រព្រឹត្តទៅ12ដំណាក់កាលដំណាក់កាលទី1យើងរើអតិធិធមកត្រូវការសិក្សាស្លាកស្នាមនៅជុំវិញនៅមុនពេលចូលដំណាក់កាលទី2គឺការលៀងដោះមុននឹងការលៀងដោះគឺយើងថតស្លាកស្នាមដែលមាននៅជាប់នឹងឆ្អឹងជនរងគ្រោះជាពិសេសរលាកក្បាលដែលផ្ដល់អត្តសញ្ញាណឲ្យយើងច្បាស់លាស់ បន្ទាប់ពីយើងថតមុនពេលការលៀងហើយយើងត្រូវចោះបញ្ជីបាននេះថាយើងផ្ដល់អត្តសញ្ញាណឲ្យជនរងគ្រោះនីមួយៗនឹងដូចជាបោះលេខលើគាត់001បានន័យថាជនរងគ្រោះលេខ1អីចឹងទៅបន្ទាប់មកទៀតទៅយើងយកអតិធិធិនឹងទៅលៀងដោះឲ្យស្អាតហើយប្រៀបធៀបទៅនឹងស្លាកស្នាមដែលយើងពិនិត្យពីមុន ក្រោយពីពិនិត្យស្លាកស្នាមពីមុនថតរួចហើយទៀងទាត់គ្នាហើយបើសិនជាមានការខ្វះខាតយើងក៏ត្រាបន្ថែមបើសិនជាយើងកាត់លើសវាអាចមានការភ័ន្តច្រឡំយើងត្រូវការដកចេញការទៀងទាត់ទាំងនេះហើយទើបយើងថតសារជាថ្មីម្ដងទៀតដើម្បីយកព័ត៌មានស្លាកស្នាមទាំងនោះយកទៅដាក់នៅក្នុងបញ្ជីសារភើពន្ធរបស់យើង បន្ទាប់មកទៀតយើងចាប់ផ្ដើមវិភាគរោគភេទប្រុសឬស្រីមានអាយុប៉ុន្មានចន្លោះពីអាយុប្រមាណឆ្នាំទៅប្រមាណឆ្នាំហើយមុនពេលស្លាប់នឹងគាត់ស្លាប់ដោយសារអ្វីខ្លះយើងចូលដល់ការវិភាគហើយម្នាក់នឹងជនរងគ្រោះម្នាក់នឹងមានគេវាយត្រូវប៉ុន្មានកន្លែងនៅលើលលាក្បាលឬ ឬមួយនៅលើឆ្អឹងអវយវៈបន្ទាប់មកទៀតយើងពិនិត្យទៅលើស្លាកស្នាមទាំងនោះតើឧបករណ៍ដែលគេវាយនឹងគេវាយដោយសារឧបករណ៍អ្វីឧទាហរណ៍ដូចជាមានឧបករណ៍ដំបងភ្លើងរទេះឬមួយកំបិតត្រូវបានគេកាប់ពូថៅជាដើមបាទបន្ទាប់ពីពិនិត្យស្លាកស្នាមហើយយើងត្រូវធ្វើការកត់ត្រាថតស្លាកស្នាមទាំងនោះ ហើយធ្វើការប្រៀបធៀបនៅស្លាកស្នាមឧបករណ៍ដែលយើងរកឃើញនឹងក្រោយពីការវិភាគទាំងអស់នោះហើយទើបយើងចូលដល់ដំណាក់កាលទីបន្ទាប់ទៀតគឺយើងធ្វើការអភិរក្សស្លាកស្នាមទាំងនោះកុំឲ្យវាបាត់បង់ចុងក្រោយគឺអភិរក្សឆ្អឹងនឹងដោយសារធ្វើ consolidate សំទោសដោយការធ្វើបង្ហាប់ សារធាតុកុំឲ្យវាពុកប៉ុយតទៅទៀតគឺទុកឲ្យបានយូរអង្វែងទៅមុខទៀតហើយដំណាក់កាលចុងក្រោយយើងថតជាឯកសារនៅរាល់សកម្មភាពទាំងឡាយដែលយើងបានធ្វើទុកដល់ចំនួនក្រោយឬមួយអ្នកស្រាវជ្រាវចំនួនក្រោយដើម្បីយកអានឹងធ្វើជាឧទាហរណ៍បាទហើយសម្រាប់ឯកសារទាំងនោះពុំទាន់បានផ្សព្វផ្សាយជាសាធារណៈទេដោយសារគម្រោង ពុំមានថវិការគ្រប់គ្រាន់បាទសូមអរគុណបាទបាទអរគុណហើយលោកបានឆ្លើយក្បោះក្បាយល្អណាស់ហើយសំណួរមួយទៀតតើការសិក្សាស្រាវជ្រាវនេះផ្អែកលើប្រភពឯកសារព័ត៌មានណាខ្លះហើយមានការសម្ភាសន៍ជាមួយនឹងបុគ្គលណាខ្លះដែរឬទេ បាទ ក្នុងការស្រាវជ្រាវនេះយើងបែងចែកជា 3 ផ្នែកធំៗ មុននឹងការចាប់ផ្ដើមមកអភិរក្សឬមួយធ្វើកសលវិច័យនៅតំបន់ហ្នឹងយើងបានសិក្សាពីប្រវត្តិទូទៅនៃទីតាំង បន្ទាប់មកយើងបានទៅសម្ភាស មនុស្សដែលបានឆ្លងកាត់និងបានឃើញផ្ទាល់នៅទីតាំងហ្នឹង ហើយការសម្ភាសនេះយើងសម្ភាស 3 ដំណាក់កាលទី 1 សម្ភាសអ្នកដែលធ្លាប់មកដល់នៅទីតាំងនោះឃើញហេតុការឃើញសាកសពជនរងគ្រោះនោះយើងសម្ភាសមុនគេដើម្បីផ្ទៀងផ្ទាត់ទៅលើរណ្ដៅសពរួមទាំងឡាយបន្ទាប់មកទៀតយើងបានទៅសម្ភាសមនុស្សដែលបានធ្វើការនៅទីនោះដែលសម័យប៉ុលពតនឹងអ្នកដែលធ្លាប់ចេញចូលនៅតំបន់នោះឧទាហរណ៍លោកហឹមហ៊ុយ ក៏យើងបានសម្ភាសនឹងអ្នកធ្លាប់បម្រើការនៅទីនោះហើយបន្ទាប់មកទៀតបានដំណាក់កាលទី3យើងទៅរកអ្នកឃើញហេតុការណ៍ដែលគេឃើញវាយឬមួយចងបណ្ដាលចូលនៅមជ្ឈមណ្ឌលជើងឯកបាទ
nâng cư chìa ca sẵn chìa bây đầm nạc ca xem xe bì tí tăng bì mần nụ đại thuốc khơi nâng nẹ bán bỏ bật tại mặt đồng bạn xong ọc quân mà bà quân hay tam ca sắc xa trai chìa bởi lúc ta lúc ai bằng hành bằng bì rộp biếp nây ca cầm nọt đã tạ thành nhán nây ca rộng rộp buộc ตัวรองโดยสละสนามตัวรองโดยอำเภอหังสาได้อาวุธในเรือเรียงกายมีในเรือเรียกบาหรือก็อาติเทียดช่างในกระไรโดยเตี้ยในเรียงกายระบบจนรงครัวได้หรือตีบาดสมองคุณเจี๊ยบท้อมขยมสมบังหายปีดมะกาตีมุยได้ขยมจูบสมเพียเนื้อเคยตีต่างตัว dương sực xa âm pi ta mà chạm đôi lúc ra ta cám kì trời dốc mà nút tới đạ tròn ná môn nâng pê dô tới xâm lạp đôi tiếng ní dương ban phơ ca phơ bằng ca làm vĩnh reconstruct làm vĩnh đôi cùng nút để phụ dương khi nhóm ban cú bằng ca làm vĩnh nơi tì nì đang bây ai miên phó tang chia ly lẹ cho bà lúc nơi vây xâm đây đây nè khơi hạt cà cà làng bẩn toa mau cho đồng đo đo làm nạc cà tì pí buộc nhóm chập đám vì phía nơi sạ sanam thì mùi mùi uti ho tha chôn đông cua thì mùi mùi dương chay trên chỉ pí lẽ cả nạc cà sầm lấp đời toa nâng cà sầm lấp đời vị chỉ sạ bạn đôi ập thì thiệt rụp ní cứ chôn đông cua tập ban sầm lấp đời này vị chỉ sạ cho rồi liếc ba buồn này hai tờ menu ជនរងគ្រោះរូបនេះត្រូវបានគេយកមកសម្លាប់បាទហើយផ្នែកជនរងគ្រោះរូបនេះមួយទៀតគឺជាការធ្វើទរណកម្មមុនពេលយកមកសម្លាប់គឺមានផោះតាំងរុញបំបុកនិងវត្ថុរឹងអាចជាជញ្ជាំងឬកំរាលរឹងណាស្អីមួយធ្វើឲ្យឆ្អឹងទាំងនេះពោដូច្នេះហើយទើបគេសម្លាប់ឬមួយជនរងគ្រោះបានស្លាប់តែម្ដងបាទ ហើយផ្នែកនេះមួយទៀតគឺជាផ្នែកវិទ្យាសាស្ត្រដែរជនរងគ្រោះរូបនេះមានរូបបានធ្វើទរណកម្មហើយពោលលលាក្បាលទើបមានដំបៅលើឆ្អឹងលលាបែបនេះបាទបាទអរគុណអរគុណបាទសំជិញលោកត្រីអន្តរជាតិ Merci monsieur le président d'un extrait de photographie qui figure dans l'étude et si oui peut-être qu'on puisse avoir les références pour que nous puissions suivre à posteriori la démonstration Aucune alternative I agree we have to make copies and attach them to the transcript to verify what you're referring to but the question is yeah. I would just add to that each victim is cross-examined in a specific Do you understand the problem? សម្រាប់ជនរងគ្រោះរហូតដល់62ក្បាលសម្រាប់ជនរងគ្រោះរហូតដល់ 6,426 អ្វីដែលខ្ញុំបានលើកយកមកគឺដកចេញពីអ៊ីនវិនពីបញ្ជីសារពើពន្ធ
đại ban cọt tra nơi tì ní đại chuẩn rồng cơ nỉ mui nỉ mui dương ban cọt tra chia này ở so nâng này rụp thọ sạ sanam bạt hơi sạ sanam tiếng tiếng lái dương ban thưa ca dốc mà đã tì ní tại bay sầm khăn sầm khăn tề chuẩn rồng cơ khác miên lỗ đó trầm bay tới đập tì tằng bà hơi sầm rạp tha ở nhóm ba và cô ai cái sao nấy khi nhom ba ban và cô mà chun sạt lạc đấy mười mười sạt rồi hai bạt bà con này ai lấy dân địa mình toàn thế hay mà dáng sầm nua bà dân khi nhom đấy cứ sầm nua bà thầm thế hay sầm nua làm đồng bạt nước phe kỳ phe phong nâng ai chả miền ca xua đánh đầu là lục xì chìm rơi chương đi tiết tiết chương liên liên từ mục tiết thông khán cứ dân yên là bị sắc xa trong đang bị thị xa mùi chấm luôn chia bật thầm đầm bốn là mày miền chia bẩn lư nước nông ca bậc phơi ấy ca bị thị xa đánh đầu là chấm buồn lục nên cứ đây là một phần tử bàn lư xa được thiết thì chấm rơi nước thay sai mà hay làm ca sắc xa trai chỉ riêng bằng lục nứng ta lục ai nâng cầm bằng lục nứng ta lục ai bình đất mình chạm bàn đại thế tha miền ca bay chạy cho bằng lo rồi viên ạ thị thiệt miền trang rồi liệt các ba rồi có chăng được này xem trên riêng cai bao chuyện đồng cua nứng đại trời từ tua rồng đòi đòi ở hàng xa đòi ở vút rồi nâng ạ thì thiệt, xin chết đấy, mình miền từ thua rồng đời cả hàng xa đời ở vùng, lũ ai bị chạy mà này tí. Bạn xong ở cuốn, ca sài chỉ riêng nâng ca vì phía tương lai đại dương ban thuốc, nông chùm nông chôn, chùm lước dốc tay chôn đông cuốc nơi mà chạy mà đuôn. Ủa ta cảm chương ách mọc bọ sài. Nơi mà chạm đồ lại phụ xa chương ách miên chôn rộng ạ thịt thiết để nơi xa miên bỏ mũi bón buôn rồi mà phây bỏ mũi ạ thịt thiết. Còn ông nụ dương rô khơi xa lạ xa nam đòi xâm lạp miên là hô tờ đòi pi mơn bỏ mũi bón bài sập bây xa lạ xa nam. Còn ông nụ miên xa lạ xa nam xâm lạp đòi đấm bóng dương tí nít khi nhóm xong mà chết thả đấm bóng nít bốc xa rộp tầng chớ nâng cô lực xảy dừng rô khơi xa lạ xa nam bây rôi pi xa lạ xa nam chớ trúng xa lạ xa nam chớ trúng miên pi bôn buôn rôi xa pram xa lạ xa nam đại lời rửa tê rư đại riêng mũl miên rô hốt đó pram bôn bây rôi pram môi xa lạ xa nam đại thăng bử đại kì cắt vô màu xâm rạp vì nâng miền pram pon bầm bay rồi bay ở sông tô hả đại thăng bấy miền buôn sạ sanam cặp sanam cặp đại cặp bật đại miền một sạ đàng nứng miền bay pon pram rồi học sạ bấy sạ sanam miền sạ sanam viên nứng tập bông chóp miền pram rồi sai sạ mùi sạ sanam สนามปุถัยสำหรับดาวปุถัยมีนมรอยมวยสละสนามสนามกรอบกำเพลิงมีนมรอยหกสับปรำใบสละสนามสละสนามบุกนึ่งจมพุตงกำเพลิงมีนปรำบุญรอยกายสับสละสนามสละสนามได้จวบนึ่งจะอังตุมโรก็ก็มีนบุญรอยสมโตมีนสายสับปรำใบสละสนามสละสนามได้มนุษย์สลับหรือมวยเปย์เหมือนตัวสลับเตอร์บานเกบันจับชีวิตโดยสารเทียดกีมีมีนปีปัวปีโรยปลายสับประมวยสละสนามกาโรยบมบุกหนึ่งวัดเถรึงมีนจำนวนหมดปวนประมวยโรยสามสับมวยสละสนามกาเทวตรณกรรมได้ได้ทุกหรือทุกนองกับเพลิงหรือมวยได้มูเรียงสันทานโดยประดับทุกข์กับน้องกับเพลิงมีนประสามสับประใบสละสนามมีนสละสนามจะนั่งได้ในน้องรอนตะเจี๊ยมีน
758 ស្លាកស្នាម ដែក ទប់ ថត ដែល មាន រាង មូល ដែល ទី នេះ យើង បាន ទៅ ធៀប នឹង កន្លែង ដែក ដែល នៅ គុក ទួល ស្លែង យើង បាន រក ឃើញ ស្លាកស្នាម ដែល រុញ ភ្នាក់ នឹង ដែក ថត 11 ស្លាកស្នាម យើង រក ឃើញ ស្លាកស្នាម ធ្វើ ទរកម្ម បែប វិជ្ជសាស្ត្រ មាន 9 ស្លាកស្នាម ស្លាកស្នាម A ស្លឹក ត្រចៀក មាន 20 ស្លាកស្នាម ការ ធ្វើ ទរកម្ម ស្លាកស្នាម ធ្វើ ទរកម្ម បែប វិជ្ជសាស្ត្រ ដែរ តែ នៅ លើ ថ្មិញ បាន ឲ្យ វាយ បំបាក់ ថ្មិញ មាន 8 ស្លាកស្នាម ទាំង នេះ គឺ ជា ស្លាកស្នាម ដែល ពួក ខ្ញុំ បាទ រក ឃើញ បាទ បាទ អញ្ជើញ លោក ត្រី អតាគីសេ Excusez-moi, Monsieur le Président, m'interrompre à nouveau, mais il me semble que l'expert est en train de lire un document. Peut-être que serait-il que nous sachions quel document il lit pour que nous puissions suivre. Si c'est un document qui est versé au dossier, que l'on puisse le savoir. I believe I can be of some assistance. It seems that the expert is reading from document E3/1064A. However, he's using total numbers rather than documents that we have. It might be useful to have that. Total number as well. English here and 01 2 4 8 8 and 9 0 1 2 4 0 4 7 6 and further. Actually, what the correct documents where you'll find these totals that the expert was just giving are two of the new charts or documents that were just submitted by the trial chamber yesterday, E3/10765 and E3/10766 contain the Du coup, est-ce que je peux former une requête à la Chambre? Est-ce que je peux former du coup une requête à la Chambre si l'expert utilise des documents qui nous ont été communiqués, que nous avons déjà les numéros de RN et les numéros d'identification? Est-ce que c'est possible de fournir la version Khmer de ces documents avec les cotes à l'expert, de façon à ce que, quand il fait référence à des chiffres ou à des points, on sache exactement à quelle page du document qui a été versé en preuve il fait référence? C'est la requête pratique que je forme à la Chambre. But let the poll like him bad ban to rip June on Savanaka and he could at the bot like him ban dal mock June knows a lack of a rude high. Puntai at the bot name mean no knong sipper we them line near Igate Borte Manet like a mock with them lie young him bans and cap June mock hang salak day rude high but. អរគុណហើយចេះដើម្បីឲ្យដោះស្រាយបញ្ហាហ្នឹងបានហើយយើងខ្ញុំសួរសំណួរបឋមទីអញ្ចឹងគឺមានលក្ខណៈទូទៅទេខ្ញុំមិនធួលំអិតទេចេះលោកអ្នកជំនាញលោកក៏មិនបាច់ឆ្លើយលំអិតអញ្ចឹងទេលោកឆ្លើយអាចជាគំរូគាត់ទៅជាបង្ហាញមួយពីរទៅបានហើយហើយចាំពេលសកម្មភាពនឹងថ្ងៃស្អែកភាគីនឹងសួរសំណួរចំពោះលោកយ៉ាងច្រើនហើយយើងលំអិតពាក់ព័ន្ធនឹងបញ្ហានេះ ហើយថ្ងៃស្អែកយើងនឹងរៀបចំជូនឯកសារដែលពាក់ព័ន្ធនេះទៅលោកដើម្បីឲ្យលោកអាចយល់បាននិងជម្រាបលោកផងព្រោះបញ្ហាឯកសារដែលនៅទីនេះគឺមានការពាក់ព័ន្ធជាមួយនឹងការដាក់លេខបាទលេខឯកសារដែលជាមេជាលេខយោងហើយនឹងលេខទំព័រផងអញ្ចឹងបានជាអាចមានបញ្ហាខុសគ្នារវាងការលើកឡើងទូទៅហើយនឹងការលើកឡើងជាក់លាក់នៅក្នុងការចោលបង្ហាញចំទំព័រចំលេខដើម្បីភាគីភាគីនិងអង្គជំនះបានតាមដានផង
បាទឥឡូវជាបន្តទៀតហើយតាមការសិក្សាស្រាវជ្រាវរបស់លោកតើលោកធ្វើដោយម្តេចដើម្បីអាចកំណត់ថាអតិធិធឬក៏ឆ្អឹងលលាក្បាលណាមួយជារបស់ជនក្នុងគ្រោះដែលកើតមាននៅក្នុងរបបកម្ពុជាប្រជាធិបតេយ្យ But đambei samkoal te leu chon rong kruoh dai slap neu knong robob palai puisah rue muoy neu knong machhep mandul palai puisah muoy ban yeung mien aikasa yong chi chran nang ka thveu ka viphiek doich khang kraom ti 1 yeung ban pinit meu atithiet noh ta mun pe slap yeung គេ កប់ នៅ ទី នោះ ពិត ប្រកប ឬ អត់ នេះ ខ្ញុំ បាន លើក ជូន តឡាការ ហើយ ថា មុន នឹង ពេល យើង ចោះ មក ស្រាវ មក ធ្វើ ការ វិភាគ យើង វិភាគ ទី តាំង មុន បន្ទាប់ មក បាន យើង ចាប់ ផ្ដើម ធ្វើ ការ វិភាគ ជន រង គ្រោះ ការ វិភាគ ជន រង គ្រោះ នេះ បើ យើង ចង់ បង្ហាញ ថា ជន រង គ្រោះ ទាំង នេះ គឺ ស្លាប់ នៅ ក្នុង តំបន់ ឬ រណ្ដៅ សាក់សព រួម នឹង ដូច្នេះ យើង ខំ ពិនិត្យ ហើយ ពិនិត្យ ទៀត ខ្លាច មាន ការ ភន់ ច្រឡំ ខ្លាច មាន ការ បន្លំ ជន រង គ្រោះ ណា មួយ ដែល ស្លាប់ ក្រោយ ពេល សម័យ ខ្មែរ ក្រហម ឬ ការ ស្លាប់ មុន សម័យ ខ្មែរ ក្រហម នេះ គឺ ជា បទ ពិសោធន៍ ដែល នៅ ក្នុង ការ ស្រាវ ជ្រាវ ប្រវត្តិ សាស្ត្រ យើង ជីក បាន អតិធិធ រហូត ដល់ 2500 ឆ្នាំ មុន យើង អាច មាន ពឹង ផ្អែក ទៅ លើ បទ ពិសោធន៍ នឹង ទ្រឹស្ដី មួយ ចំនួន ដែល យើង បាន រៀន កន្លង មក ដែល លើ ពិភព លោក គេ បាន អនុវត្ត បាទ សូម ជម្រាប ដោយ សារ ការ ងារ បច្ចេក ទេស នេះ ត្រូវ ការ ច្រើន និយាយ ច្រើន បើ ឲ្យ ខ្ញុំ និយាយ ច្រើន វា ខ្លាច ស៊ី ម៉ោង បាទ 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 អរគុណ ហើយ ការ ពិនិត្យ វិភាគ លើ អតិធិធ របស់ អតិធិធ ដូច ជា លលាក ក្បាល ឬ ក៏ ស្អឹង អវយវៈ អញ្ចឹង អាច ដឹង អំពី ការ បរិឆេទ នៃ ការ ស្លាប់ របស់ ជន ក្នុង គ្រោះ ដែរ ឬ ទេ បាទ សំទោស ការ ស្លាប់ របស់ ជន រង គ្រោះ យើង ពុំ បាន សិក្សា ធ្វើ DNA ឬ ក៏ បោន C14 ទេ ដោយ សារ ថវិកា របស់ គម្រោង មាន ការ កំណត់ យើង ដឹង ត្រឹម តែ អាយុ របស់ ជន រង គ្រោះ ភេទ របស់ ជន រង គ្រោះ ហើយ ជា សាកសព ឬ មួយ អតិធិធ ដែល ស្លាប់ នៅ ក្នុង រណ្ដៅ រួម តែ ប៉ុណ្ណោះ មូល ហេតុ ឲ្យ បាន យើង ងាយ ស្រួល ធ្វើ ការ វិភាគ យ៉ាង នេះ នៅ ក្នុង តំបន់ ជើង ឯក ទាំងមូល វា ពិឃាត ជើង ឯក ទាំងមូល យើង ឃើញ ថា មាន រណ្ដៅ រហូត ដល់ 129 ប៉ុន្តែ គាស់ រួច បាន តែ 86 ទេ ហើយ រាល់ រណ្ដៅ នីមួយ ៗ ខ្មែរ ក្រហម តែង តែ យក ម្សៅ DDT ទៅ បាច់ នេះ គឺ ជា អត្ត សញ្ញាណ មួយ កំណត់ ថា ជន រង គ្រោះ នៅ ស្លាប់ នៅ ទី នោះ ដូច ជា នៅ ក្រាំង តាច័ន មិន បាន ប្រើ ទេ មាន អត្ត សញ្ញាណ ផ្សេង ទៀត ដែល ត្រូវ កំណត់ អត្ត សញ្ញាណ ដែល ថា ជន រង គ្រោះ នោះ ស្លាប់ នៅ ទី នោះ ទី តាំង ណា មួយ ដែល យើង បាន អភិរក្ស នឹង បាទ នេះ ខ្ញុំ លើក តែ បញ្ហា មួយ ទេ យក មក ឧទាហរណ៍ បាទ ករណី មិញ លោក ក៏ បាន ឆ្លើយ រួច ហើយ មាន លើក លែង តែ ក្រាំង តាច័ន ចុះ រឿង ក្រាំង តាច័ន វិញ តើ តើ កំណត់ យ៉ាង ដូច ម្តេច វិញ បាទ នៅ ក្រាំង តាច័ន យើង វិភាគ ក្រៅ ពី ស្លាក ស្នាម និង ផុក ដែល យើង យក ទៅ ធ្វើ ការ គេ ហៅ the ការ វិភាគ លើ ផុក ដែល ជាប់ នៅ លលា ក្បាល របស់ ជន រង គ្រោះ តើ វា មាន ដូច គ្នា ឬ អត់ ទី 2 គឺ យើង មើល ទៅ លើ ស្លាក ស្នាម និង ការ ស្លាប់ មនុស្ស ធម្មតា មិន អាច ដូច សាកសព ដែល មាន ជាប់ ផុក ដែល មាន សារធាតុ ដូច គ្នា នៅ ក្នុង រណ្ដៅ ដែល ជន រង គ្រោះ នៅ ម្ដុំ ក្រាំង តាច័ន ដែរ យើង ដឹង ហើយ ថា ទី តាំង នីមួយ ៗ មាន ដី អាច ដី ខុស ៗ គ្នា មាន សារធាតុ ចាក់ បង្គោ ផ្សេង ៗ គ្នា ទាំង នេះ ហើយ ជា សមច័យ មួយ ដែល អាច ពិនិត្យ ឃើញ បាន បាទ បាទ អរគុណ ហើយ ក្រៅ ពី ឆ្អឹង លលា ក្បាល តើ ឆ្អឹង ផ្នែក ផ្សេង ដទៃ ទៀត នៃ រាង កាយ របស់ អ្នក ស្លាប់ ហ្នឹង តើ មាន សេសសល់ នឹង រក្សា ទុក នៅ តាម កន្លែង មជ្ឈមណ្ឌល ពិឃាត មនុស្ស ទាំង 4 ដែល បាន ធ្វើ ដែល លោក បាន ធ្វើ នឹង ក្រុម លោក បាន ធ្វើ នេះ ដែរ ឬ ទេ
bạn cái bị chữ ăn lưỡi các bạn đại chia tít tạ chia phái mũi đo sầm khăn sầm rắp cầm nát ayu phết nâng ca vi đâm rập nơi không sầm mai nú dương ban vi phe từ lơ chữ ăn phơi chữ ăn cầm phun đại chữ ăn đâm đại chữ ăn chi tràn phái bản tách nhom sôm chấm riệp đã tha ưu tiên hóa đôi nơi chương ai dương vì phía cho ăn rồi hốt tới đó là mùi mơn bây bọn mùi rồi đọc bí này xem này cho ăn bà hơi xong mình chạy đá tha ca để bà chí chuôn tờ cây cho ăn nâng chênh máu có bụng bàn vô cho ăn này xem đôi chìa cho ăn mà riêng đây mà riêng chương cho ăn tôi có bàn lực làng màu tỷ kết lực tại cho ăn là thông lực mà đạm mật rồi đại tại bà nọ bà đối với này tiếng buồn thì tăng nâng dương miên sao chẳng tiếng ọ nơi không lòng phê này cả sắc xa trái trí là nhầm thua bởi trẻ lẹ nơi trường ai mùi chấn thua tha tớ nơi không ca sắc xa trái trí bình nịch à thể thiết chẳng rồi chẳng lo liệu khóa là bỏ nè sập nữa thì đúng ta lục miền rộng khơi thà miền à thể thiết rồi chẳng lo liệu khóa nát đây mình miền ca papua đại sa vượt đại sa opoco rừng từ lờ rụp biển cài từ lờ chẳng từ lờ lo liệu khóa đại thì tí hay bờ miền miền chấm luôn bao màn đấy bạn ở nơi khnông mà chậm đôi chương ai khnông bầm mũi buồn buồn rồi mà phơi bầm mũi ắt thịt ní cầm cà nghi rồi bao dương khnhom cày bị thơ cả so bị chạy tới dương râu khơi tại chợ ăn lưỡi các bà mũi cuốt bùng ban bằng hai pi cá thơ từ ròn cám nâng cá vi đam nâng ốc bò thuần thổ miên tại mũi cuốt bạn nhóm xong thai mùi tiết đợi mùi nước mình men tha chỉ không mọi màu bị cái đấy đời xa nơi không à lồ lìa các bà phọc nơi không lìa các bà lắm dừng khơi đôi miên mà sai đều tê đôi khi nỉ con tay bùm miên xa lạ xa nam thôi tự đoàn cam rửa ca xâm lạp tại bà nọ bạn bà hãy xâm lùa mùi tiết xua chế bà nhà mình cứ lột bàn bằng lược bằng hán bà nà lấy dừng mà chồng lược bằng hán chồng chìa từ sau đây không cao bị phịa cầm nọt nâng cao sản thán từ lời ca đài bà hằng xa từ lời chuẩn đồng cửa ta cầm ca nghe bà lúc ai lưu vị thi xa nâng bọt cả thàn bà chạy kỳ tế hả vấy đâm bây ai sản thán tha ăn lô liệt khá bá rưu có phần này chỉ ăn đọc phê chết này riêng cái trời tập tùa rông đời ẩm bư hằng xa đời ở vốn bạn rơ ca vì phía xa lạ xa nam thuê từ rôn cam rưu ca xâm lắp dâng bâng bà ai từ lời ca priếp thiếp ốc bà có chìa mùi nâng xa lạ xa nam đại chậm nâng lưu chôn rôn cửa ưu tì hò chôn rôn cửa chô lê xôn bay rối mà phây bà mùi mà phây bầy bạn chô lê xôn bay rối mà phây bà mùi ní trời bán kê xâm lắp đói đáy chúng bố chạy ẩn tuống với vía bóng bạ bì kháng phần này mà kháng tơ mà kháng hay khơi như xa nam bạp ní dương vì phía thiếp bạp ní rơ xa lạ xa nam tương ó bùm mến chi ca xa nà than đòi mất tổ tê lời cả ưu bì nô dương bùng rít nước nông microscope đầm bây ở khơi như xa lạ xa nam bờ chia đầm bong cổ rơ xây vì ai mình chuộp tịch tuổi nền tí nô hay chỉ bị sách chơi trống dựng bàn khơi như ăn thịt khá mình nơi chuộp đại sao vậy tới phong lý vì chuộp ở cái tịnh nâng khá bắn tay mình chẳng thế tịnh nà bà hãy quân đại cho lục bàn lời lượng muốn còn lục lời rủi hỏi thà miền ăn thịt là một dòng nuốt tới bàn xâm tới bàn sập đời đời xa thịt kỳ mỹ ta lục phải lượng một lượt than vậy đầm bầy bằng hành tha bằng chạy tha
chôn đồng cua nắng đài sập nắng đài xa từ tua rồng nơi xa thiệt kỳ mỹ bạt sập đài xa thiệt kỳ mỹ ní đôi dương đang hỏi thà chiết năm pol từng lái vì bên đà lai chợ ấn prai po chi bị xe vì miền vì pratakam từ nâng chợ ấn đôi chân hai ca đại bồng pol một nút đòi xa thiết kỳ mỹ dương pưng phải từ lơ ca đại pratakam nâng chi bị xe chợ ấn sơn lạ nơi chết hàng cào mà chợ ấn tùm rô chợ ấn lò lìa các bà nâng tầm đón ca na sập đòi xa thiết chiết xa thiết kỳ mỹ cứ vì là ăn khmer là ăn khmer một phần này hàng hàng cào nè hay cào ôm mệt hàng lơ còn miền ca là ăn khmer để chun ca bờ miền bắc tây cam chỉ muối nâng thóc để nơi tì nu vì là ăn tới chỉ bày toàn cào mai bà hay tì ní dương ban bình chun nâng từ ao xã cà rây để chỉ đại cù bờ dương vì phi nơi cài bờ tây đại bà bà quân hay miền chậm nạp rau một tiết nhưng mà chăn ngon đấy hay miền cà trong xua mình tách bộ mình nhẹ mình chế mình vừa đứng đột bàn xoay hết thà miền chuẩn đồng ruộng một chậm nún trời bàn đầu khơi thà trời bàn prà sập nữa đây sao miền cà prà hằng xá đời cắt thì chị mà đây thà đời chị thì chị chánh hay đây sao dừng kịch thà thì chị hay chậm mùi đường chẳng hay đôi chị về miền mình miền cà bẹp bòn khnề đôi thà vì miền lạng nam về mình sò tí hay đào về nè chấm đi nhẹ thàn chẳng thà chẳng chẳng đằng thà tá bị thì sao hàng mấy chứ nên nó bây giờ lục sơn là thàn thà miền ạt thịt thịt một chấm nón cứ sập rồng cua đôi sao miền cà chia từ chia chén như điều cắt lật từ chia chén đi bạt dương đăng hỏi thà từ chia viêm mình chụp này sẽ lấy riêng này chứ ông tì đôi chân này nơi bé để chọn cáp rứa a là từ chia viêm mút đó chứ ông bạn hai viêm miền sạ sơn nam cầm bất a nằng bay buồn scripting nằng bà a con nằng bà ní chỉ sạ sơn nam chẳng bờ sân chỉ dương rau khơi tầm muối dương ăn cứ thà vía chỉ ní tì để xa dương rau khơi tràn đọt đài hay dương mơ tới sạ sơn nam cầm bật nấng cứ cầm bật bài ní để miền mục mốt cầm bật để cái vô từ làng thanh nào nấng dương vô từ thiệp khnía cứ khơi đôi khnía bài bật bạt sống ở quân mà ở quân hay lục bàn trả lời hỏi mình chị tụ từ mối tha miền là chôn đồng cù khla nấng khơi miền chuột khnọ chương ta ca bình nhật khởi nhà chuột khnọ chương nước đại sa một là hai cái khởi khnọ chương chuột nó chẳng tốt rồi có lục miền là bị thị sạp thế nên nó mọi trên đó ca bình nhật nâng cao vì phía khởi thà chuẩn đồng ruột là nó sạp đây tiền miền là chuột khnọ chương bạn chôn đồng cua khá để ai chụp nó chương nâng đòi tiền chầm non đáy tiền chầm non chương để nơi tí ní để bộ dương vì phía cứ bằng bãi từ lưới xâm non xa nam nơi lưới chứ ấn bê để chôn đồng cua sạp tới chụp chầm non bạp ní đôi chứ này cần lãnh đây chầm non rư đáy nơi cứ vì bộ khóc bì cần lãnh đáy khám miên đáy nơi nơi đất đàm ưu tí hoa thay dương cầm bông xong xáy thà miên khá nọ mà cu miên tùm ruông tôi chuyên kế ta kế ách đạc của má rư đạc mà nó thầm bọn tết đòi xa dương vô chương mà nó vô mà lỗ dương khơi ta khá nọ ní ách đạc mà nó thầm màn hay khá nọ tiền ní dương rô bàn bì rừng đáy rùm cõi kế để kế xâm lạp màn bàn cọp tam nét đại khơi hạt cáp tốt cứ lục niên xài bà bà học quân hay ủa có ở bài khác đại lục cầm cang nghiệp lục ban trai khi đó hay đọc khơi những cái bẹp pon thì nâng cái lại mà chăm mình đồ sản lập nước nơi trường ấy
ពួនដែលសន្និដ្ឋានថាជាឧបករណ៍វាយដំទៅលើមនុស្សនៅកន្លែងវាវិឃិតជាងឯងបាទឧបករណ៍ដែលយើងរកឃើញដែលសម្លាប់មនុស្សនៅមជ្ឈមណ្ឌលប្រល័យពូជសាស្ត្រជាងឯងយើងរកឃើញជាង10ប្រភេទដែលខ្ញុំបានរៀបរាប់លើកមុនដែលជាស្លាកស្នាមហ្នឹងមានខ្ញុំលើកឧទាហរណ៍តែ 2 ថ្នាំងពឹសមានកំបិតមានដែកគេហៅដែកភ្លើងរទេះហើយមានឈើជ្រុងបាទខ្ញុំបានរៀបរាប់ហើយម្ដងហើយតែទាំង15ហើយទាំងស្លាកស្នាមដែលនៅជាប់នៅទីនោះហើយឧបករណ៍ទាំងនោះគឺយើងបានដាក់ជាប់នៅក្នុងបញ្ជីសារព័ត៌មានផ្នែកខាងក្រៅជូនអង្គជំនុំជម្រះហើយឧបករណ៍ទាំងនោះយើងបានដាក់ទាំងអស់នេះ រូបទាំងអស់នេះមាននៅក្នុងឯកសារសៀវភៅបញ្ជីសារព័ត៌មានទាំងអស់បាទអរគុណហើយសំណួរមួយទៀតសួរថាលោកបានលើកឡើងមិញគឺថាបានការវិភាគធ្វើការបែកញែករវាងភេទហើយនិងវ័យវាប្រុសនិងស្រីហើយនិងវ័យ សួរថាតើលោកមានការប្រើវិធីសាស្ត្របែបណាដែលធ្វើឲ្យលោកអាចញែករដាច់រវាងអតិថិភាពដែលជាភេទមនុស្សប្រុសហើយភេទមនុស្សស្រីហើយនិងភេទជាវ័យកុមារអីហ្នឹងតើវ័យចាស់វ័យក្មេងតើបែកលើមូលដ្ឋានអីដែរលោកអាចបញ្យល់បានទេ បាទ ការវិភាគរោគវ័យឬនឹងភេទវាមានរូបមន្តដែលមិនតែស្រុកខ្មែរយើងអនុវត្តទេអានេះគេអនុវត្តទូទាំងសកលលោកតែម្ដងសិភើទាំងនោះខ្ញុំបានយកមកដែរដោយសារធ្ងន់ពេកខ្ញុំទុកនៅខាងក្រៅហើយគេប្រើទូទាំងពិភពលោកឧទាហរណ៍ខ្ញុំលើកឧទាហរណ៍មួយសម្រាប់រោគភេទមនុស្សស្រីឬប្រុសទី1យើងរោគចិញ្ចើមបបប្រុសទុលឡើង ស្រីរៀបឆ្អឹងតោងត្រជៀកនៅត្រីនេះបើស្រីតោងខ្លីប្រុសតោងវែងមាន 8 លក្ខណៈដែលយើងអាចសន្និដ្ឋានបានថាស្រីឬប្រុសបើត្រឹមតែ 6 លក្ខណៈយើងមិនអាចយកជាផ្លូវការទេយ៉ាងហោចក៏ 7 ដែរបាទហើយសម្រាប់អាយុអាយុគេវាភាគទៅតាមខ្សែរលានៃរលាក្បាល ព្រោះក្បាលមនុស្សមានខ្សែរលាដូច្នេះពឹងផ្អែកទៅលើខ្សែរលាក្បាលយើងអាចដឹងពីអាយុនេះមិនមែនយើងថាទេនេះគឺជារូបមន្តប្រើទូទាំងសកលលោកបាទបាទអរគុណហើយពាក់ព័ន្ធនឹងសំណួរនេះខ្ញុំសួរថាតើលោកនៅក្នុងការសិក្សាត្រូវជឿបើលោកថានៅទីនោះរកឃើញថាអតិធិធិតដែលជាមនុស្សស្រីហ្នឹងមានចំនួនប៉ុន្មានដែរហើយចំនួន អតិធិធិតជាកុមារហ្នឹងមានចំនួនប៉ុន្មានដែរជាក្មេងបាទអរគុណអតិធិធិតមនុស្សស្រីមានចំនួន 1611 អតិធិធិតសម្រាប់មជ្ឈមណ្ឌលប្រល័យវិសាសជើងឯកសំទោសខ្ញុំសូមម្ដងទៀតក្នុងអតិធិធិត 6426 រកឃើញអតិធិធិតមនុស្សស្រី 1611 អតិធិធិតមនុស្សប្រុសមាន 4798 អតិធិធិតសម្រាប់អាយុកាលយើងចែកចេញជា 5 លក្ខណៈផ្សេងៗគ្នាអាយុចាប់ពី 3 ឆ្នាំដល់ 8 ឆ្នាំយើងរកឃើញ 13 នាក់ ជាកុមារភាពដែលមានពី 3 ឆ្នាំទៅ 8 ឆ្នាំអាយុពី 8 ឆ្នាំចន្លោះ 10 ដល់ 19 ឆ្នាំមាន 241 នាក់សូមទោសខ្ញុំសូមត្រឡប់ទៅខាងដើមបន្តិចក្នុង 13 នាក់ហ្នឹងសម្រាប់កូនក្មេងហ្នឹងមាន 2 នាក់ជាប្រុស 11 នាក់ជាស្រីសម្រាប់អាយុ ពី 8 ឆ្នាំដល់ 19 ឆ្នាំយើងរកឃើញ 241 នាក់មាន 74 នាក់ជាប្រុស
mean 11 nea som to mean 167 nea chi srey ayu 20 te dal 34 chnam mean 3984 nea knong nu pro mean 2845 nea mean srey 1100 27 នាក់ ក្នុងនោះ មាន អតិធិធិត មិន អាច រក ភេទ វិភាក រក ឃើញ ភេទ 12 នាក់ អត់ 12 អតិធិធិត ព្រោះ ក្នុង ចន្លោះ ឆ្នាំ ពី 20 ឆ្នាំ ដល់ 34 ឆ្នាំ ហ្នឹង រក អត់ ឃើញ ភេទ ដោយ មូលហេតុ ដោយ សារ បំណែក លលា មិន នៅ ពេញ លិញ មាន តែ ផ្នែក ខ្លះ ហើយ អាយុ ពី 35 ឆ្នាំ ដល់ 49 ឆ្នាំ មាន 1894 នាក់ ក្នុងនោះ មាន ប្រុស លោក ចៅ ក្រម ឲ្យ ខ្ញុំ អាន ទាំង អស់ ឬ មួយ ឲ្យ ខ្ញុំ អាច នៅ 3-4 បាទ ក្នុងនោះ អាយុ ចាប់ ពី 35 ដល់ 49 ឆ្នាំ មាន 1894 នាក់ ប្រុស មាន 1618 នាក់ ស្រី មាន 2700 សំទោស 275 នាក់ មិន អាច វិភាគ រោគ ភេទ មាន 1 ក្នុង ចន្លោះ ហ្នឹង បាទ បន្ត ទៀត បន្ត បន្ត ធម្ម យឺន តិច ព្រោះ អ្នក បក ប្រែ បក អត់ តន ទេ បាទ But the third group mean a youth, Jalah Chappi has of Chnam, Dal Hawks of Bun Chnam. Mean Jim Noon, P. Roy Chats of Bainet. Colonel Mean Pet Pro. P. Roy Size of Pramnet. Pet Sray, Mean Mapay Pulnet. Knong Jalah, a youth nun, German eye, rope pet, Jim Noon, Moy at the teeth, die. Chappi a youth, Chats of Chnam, Lang Tu. Young rock coin tied up from by net take no no mean paid pro the bunnet paid straight bunnet high attitude man I rock are you coin mean by attitude die sa but night need a leak about side or leak about but couldn't look good with tea. ខ្ញុំអស់សំណួរហើយតំណងចក្រមមានទំនួលទេអរលោកលោកស្រីចក្រមមានទំនួលចំពោះអ្នកជំនាញទេបាទបើមិនមានទេអសត្តមកការនៅថ្ងៃនេះអង្គជំរះត្រូវផ្អាកសត្តមកការស្ដាប់សក្ខីកម្មសាក់សីវឿនវុធីហើយដោយអង្គជំរះមិនអាចបន្តស្ដាប់សក្ខីកម្មសាក់សីអ្នកជំនាញបានដែលហេតុថា ផ្នែកមួយនៃឯកសារដែលអ្នកជំនាញផ្ដល់មកអង្គជំរះពាក់ព័ន្ធនឹងការសិក្សាត្រៃជ្រាវទីតាំងអង្គក្រកម្មក្រាំងទីច័ន្ទដែលជាផ្នែកមួយនៃអង្គហេតុនៅក្នុងការសួរដេញដោលក្នុងតំណងរឿងស៊ូ 02/02 ដែរនោះទើបតែបកប្រែជាភាសាអង់គ្លេសរួចនឹងបានបង្គោលជូនភាគីពាក់ព័ន្ធរួចហើយការពិគ្រោះមិញការនេះគឺអង្គជំរះទុកលទ្ធភាពនឹងទុកពេលវេលាសមត្រប់ជូនភាគីអានឯកសារនេះជាមុនសិន ដូច្នេះអង្គជំរះប្រកាសផ្អាកកិច្ចដំណើរការសកម្មភាពសម្រាប់ថ្ងៃនេះត្រឹមនេះឯកសារសកម្មការលើកទៅបន្តធ្វើនៅថ្ងៃស្អែកថ្ងៃពុធទី14ខែតុលាឆ្នាំ2026ចាប់ផ្ដើមពីម៉ោង9ព្រឹកហើយសកម្មការនៅថ្ងៃស្អែកនេះអង្គជំរះនឹងបន្តស្ដាប់សកម្មភាពសាក់សីអ្នកជំនាញវឿនវុធីសូមភាគីជ្រាបនឹងជើញចូលរួមតាមពេលវេលាបានកំណត់នេះអង្គជំរះអរគុណលោកអ្នកជំនាញសកម្មការស្ដាប់សកម្មលោកក្នុងឋានៈជាអ្នកជំនាញនៅមិនទាន់ច
ហើយមន្ត្រីរដ្ឋបាលការណ៍រួមជាមួយនឹងបុគ្គលិកនៅអង្គភាពកងពាក្យសាក់ទីនិងអ្នកជំនាញក្នុងការជួនលោកអ្នកជំនាញលោកវុនវុធីបើត្រឡប់ទៅកាន់លំនៅឋានរបស់គាត់នឹងឲ្យអញ្ជើញគាត់ទៅត្រឡប់មកផ្ដល់ទៅឯកម្មនៅថ្ងៃស្អែកទៀតហើយបង្កប់ឲ្យអនុរិយអធិគមខាំងនាំខ្លួនជួនចាប់ត្រាត់ទាំងពីររូបត្រឡប់ទៅកាន់មន្ត្រីគុំខាំងនៃអបតកវិញចុះនៅបង្កប់ឲ្យនាំខ្លួនគាត់ត្រឡប់ចូលរួមសកម្មភាពន